បាទធ្វើតេស្តបន្តិចបាទនេះផ្ទះលំដាប់ជួលបាទរបស់ខ្ញុំផ្ទះលំដាប់ VIP ផ្ទះជួលបាទមើលហើយទៅហើយកុំថាស្អីខ្ញុំអ្នកមានអ្នកអីបាទបាទការពុតខ្ញុំដូចតែបងប្អូនដែរទេហើយរស់នៅបាទគឺអាស្រ័យលើខ្លួនឯងមិនអាស្រ័យលើបាទរដ្ឋាភិបាលចំក្បាលលើពួកអស់មួយចំនួនដែលតឹងថាសំរងស៊ីជាប់ឆ្នោតឯណាបាទសំរងស៊ីឲ្យចិញ្ចឹមក្បាលមួយជីវិតអត់ទេបាទនិយាយជាប់គឺថាសំខាន់គឺបាត់ការរស់នៅរបស់យើងគេហៅថាមានសុខសន្តិភាពយើងមានឱកាសហើយអញ្ចឹងហ្នឹងហើយគឺអញ្ចឹងនេះគឺខ្ញុំត្រូវការបាទព្រោះតេសនេះសិនលឺសលេងអត់វិញហើយបាទព្រោះតេសឬហើយយ៉ាងណេះលើកប្រធានបតបាទលើកប្រធានបតក្រោមចំណងជើងថាមើលលឺអូគុំថាខ្ញុំអ្នកមានអ្នកអីអូលឺហាលឺលឺហើយបាទបាទលើកប្រធានបតនេះក្រោមចំណងជើងថាបាទសល់តែ2 3ថ្ងៃទៀតបើកសំរងស៊ីនឹងសម្លាប់កឹមសខាស្លាប់ទាំងរស់បាទដោយការចុកចាប់បំផុតបាទវាច្បាស់ណាស់បាទសំរងស៊ីជាមនុស្សគ្មានកំណើតទេនិយាយជាប់អ្ហាគ្មានកំណើតទេសួស្តីពួកម៉ាក់អាគ្រូបាទអូសួស្តីដូចគ្នាពួកម៉ាក់បាទហើយបងមកតោបាទហើយបងហើយអូនដូចគ្នាបាទទេហ៊ានតូចសម័យដូចជោស្អាតបងអរគុណច្រើនបងអូនប្រុសបាទអឺបាទសំរងស៊ីឥឡូវវាកំពុងតែបាត់ឆ្លេឆ្លាបាទនិយាយចំឆ្លេឆ្លានឹងធ្វើម៉េចបាទជួយគុំសខាបានទេបាទក្រៅពីបាទនេះទេខ្លួននិយាយចំគឺថាគ្មានអីជួយបាននិយាយមនុស្សអត់ប្រយោជន៍បាទបានតែនិយាយជំរាបសួរបងបាទកូននេះត្បូងខ្មុំជំរាបសួរដូចគ្នាបងអូនបាទសុខចិត្តជេងបាទសួស្តីបងសួស្តីគ្នាបាទហាយប្រូបាទហាយដូចគ្នាអូនបាទអូនោះបញ្ញាបាទបញ្ញាបាទសួស្តីបងអូនបងនេះប្រពន្ធសម្លាញ់ហាណ៎លោកប្រពន្ធខ្ញុំបានលោកបញ្ញាបុតស្មាល់មិនគាត់នឹងប្រពន្ធខ្ញុំអើយបាទចាំតិចបាទចាំមនុស្សមកច្រើនខ្ញុំនិយាយនិយាយសរុបបងអើយកើតបងប្អូនស្អាតវេទនាម្លេះឡើយបាទកម្មអីបោះស្អាតបេតនាមឡេះលោកអឺអូបងសឹកដាបណ្ដានៅណាហ្នឹងនឹកដល់នេះចង់ទៅលេងបាទទេពចក្រីល្ងងហ្នឹងឲ្យដូចខ្ញុំបាននិយាយចឹងអ្នកគាំទ្រអរងស៊ីភាចឹងសល់ល្ងងខ្ញុំនិយាយថាបាទខ្ញុំនិយាយលើកពីសមិទ្ធផលខ្ញុំនិយាយអីវានិយាយស្ដាប់ចូលទេបាទវាស្ដាប់វាជួយចិត្តស្ដាប់តាគេជេវាចោលរដ្ឋាភិបាលហ្នឹងហើយថនលីហួរបាទឈប់លប់ទៅបានទេហើយអាណាលប់អូនអូនឯងទេអីលប់បងនិយាយគឺដើម្បីទាំងអស់គ្នារឿងនយោបាយអ្នកណាក៏បាទដឹងនិយាយចំរឿងនយោបាយគឺជាតបកិច្ចរបស់ប្រជាពលរដ្ឋយើងទាំងអស់គ្នាគួរដឹងគួរយល់ដឹងឮបាទបងបើបងទុកពេលរត់ម៉ូតូឌុបបានលុយចិញ្ចឹមឆ្នាំជាងជាងល្អឡាយនិយាយដើមគេមិនល្អទេបងអនាងសែមបាទនេះបងបាននិយាយជាងរឿងនយោបាយអូនឯងគិតតែរឿងរត់ម៉ូតូឌុបអូនឯងអត់គិតរឿងប្រទេសជាតិចឹងអូនឯងមានន័យថាម៉េច
រស់នៅឲ្យចោះចំណោមគេផងអូនណាបើថាស្រឡាញ់ប្រទេសជាតិបើស្រឡាញ់ប្រទេសខ្លួនណាត្រូវតែឈឺឆ្អាលអូនប្រយ័ត្នប្រយែងឲ្យរឿងសង្គ្រាមចូលហ្នឹងអូនប្រយ័ត្នប្រយែងមែនតើបាទកុំឈួតបាទតាមពួកប្រឆាំងពេកបាទហើយម្យ៉ាងទៀតឲ្យរឿងរត់ទៅដប់ឬកាងងារផ្ទាល់ខ្លួនទេបងទៅនេះបងទៅរត់ទៅដប់ហ្នឹងហើយបងទៅនេះបងទៅរត់ទៅដប់ហើយបងអត់ដូចអនឯងទន្ទឹងរងចាំអរាំងស៊ីណាមកចាំក្បាលខ្លួនណាមកចាំក្បាលអូនទេកើវិខ្លួនឯងជួយខ្លួនឯងណាដំបូលសន្តិភាពយើងរស់នៅជាមួយគ្នាហ្នឹងយើងណាត្រូវតែចេះស្វែងរកនូវជីវភាពខ្លួនឯងខ្លះស្អីតិចរដ្ឋាភិបាលស្អីតិចរដ្ឋាភិបាលចង់រដ្ឋាភិបាលចាំក្បាលវាអត់ត្រូវអូនប៊ុនម៉ាយម៉នបាទសួស្តីសម្លាញ់អាសម្លាញ់សួស្តីគ្នាអាសម្លាញ់ហ្នឹងហើយកូននាតបងខ្មុំហូបបាយហើយនៅបងពេលថ្ងៃត្រង់នៅទេអូនស្មើនឹងតញ៉ាំទេសុខសុខខាស្រុកខ្មែរចាំអូនបាទជំរាបសួរបងអត់ទៅលក់បបទេអីបងមកទៅលក់ទេបាទបងមកលក់លបបងណាហូបទៅដប់ហ្នឹងហើយអ្នកហូបទៅដប់លំដាប់ VIP បាទទេពចក្រីបាទមនុស្សល្ងងយល់ថាខ្លួនចេះអាបងមកថាចេះណាបងប្រាប់ឲ្យថាថារឿងនយោបាយយើងជាអីជារឿងប្រជាពលរដ្ឋទាំងអស់គ្នាទាំងបងទាំងប្អូនណាទាំងបងទាំងអនឯងហ្នឹងយល់អត់អាក្រូបាទស្រវឹងទាំងព្រឹកមកអាពុម៉ាអើយអញតត់បានច្រាស់មកអឹកផងអាអាឆ្ងល់ដល់អាចេះនិយាយស្មានអើយបាទជារចនាសួស្តីបងប្រុសសួស្តីគ្នាអូនចាន់លីវ៉ាវ៉ាវិញបាទច្រឡំហាយហាយដូចគ្នាអូនតាតាសួស្តីបងសួស្តីដូចគ្នាអូនតាក់សុកលេងបាទអាយដលអរគុណច្រើនបងអូនប្រុសបាទវ៉ាន់ដាសួស្តីបងប្រុសសួស្តីដូចគ្នាវ៉ាន់ដាអូខេអូខេរ៉េបបាទកអាអាចខអាចណាអត់យល់មិនដឹងជិះកត់ខមមិនផងហៅខ្ញុំអាចទៅកត់អាចខ្ញុំមិនដឹងណាវ៉ៃអូរមរថាសួស្តីបាទអូអ្នកបកប្រែភាសាជប៉ុនបាទបាទអាគ្រីកាតូអឺបាទសួរវ៉ាន់រ៉េនហាយហាយដូចគ្នាអូនវុតចយបាទអឺហេឡូប៊យបាទហេឡូដូចគ្នាបងប្រុសផនលីហួរនយោបាយអីនិយាយចេញមកមិនដឹងនយោបាយគេដើរដល់ណាផងហួរចោលអូនឯងដឹងដើមកូនឯងមិនប្រាប់បងមើលប្រាប់មើលដើរដល់ណាហើយអូនឬក៏អីគិតថាគេកាប់សម្លាប់ឪពុកម្ដាយអូនឯងងាប់ហើយឬក៏ម៉េចបាទចនវ៉ាន់បាទចនបាទខ្ញុំគ្រប់ត្រូលអូខេអរគុណចៅអូនហ្នឹងហើយអឺធានបាទធាននីតាបាទឈប់បានឈប់ទៅបងរឿងយើងទាំងអស់គ្នាអូនបងស្មានបងចង់ហែហើយបងចង់ឡាយអូនឯងជេរមែនឬក៏បរិវារពួកអានោះអាប្រមាណអ្នកនោះជេរបងមែនបងមិនចង់ឲ្យគេជេរទេគឺបងពលគឺថាបងធ្វើអ្វីគឺដើម្បីទាំងអស់គ្នានិយាយចង់គឺដើម្បីប្រទេសជាតិបងនិយាយថាណាចេះតែស្ទប់ស្កាត់អារឿងគឹមសខាឯណាបងសំរងស៊ីចូលកាន់អំណាចណានេះបងចេះតែទប់ស្កាត់ដូចស្អីដល់ឡៃគឺបងមើលឃើញទាំងវើវាធ្វើមកកើតណាបងចេះតែប្រាប់អូនទៅវាក្រែងដូចឪពុកម្ដាយអូនមិនជឿអូនទៅសួរឪពុកម្ដាយអូនឯងទៅហ្នឹងហើយឈប់ជេរទៅបងខ្ញុំទុកពេលវេលាទៅដប់ទៅបងហ่าបងរត់ដប់រឿងរត់ដប់គឺរត់ហើយបងឆ្លៀតពេលឡាចឯងអូនគួរទៅយល់គឺដើម្បីអនឯងគឺដើម្បីគ្រួសារអនឯងមិនថាគ្រួសារបងទេមិនតែម្នាក់ទេគឺបងនិយាយទាំងអស់ណាមិនមែនដូចឯងអកតេតតែបងទ្រកដោអាស៊ីមែនឬក៏គ្រឹះក៏មិនបានអនឯងថាល្អឬក៏បងអង្គុយចាំតែជេរគេអារឿងកំហុសខុសឆ្គងរបស់រដ្ឋាភិបាលចេះចុះបងចាំជេររដ្ឋាភិបាលមែនបានអូនឯងពេញចិត្តឬក៏អាម៉េចហ្នឹងហើយអីអានោះជិះមកអាចុយមរាយហ្នឹងហើយអង្គធ្លាប់ចុយម៉ែវាក៏មិនដឹងបញ្ញារិទ្ធ
ធីមបាទបងថ្ងៃណានឹងអត់ទៅចុយឆ្កែអញ្ចឹងអូនឯងមើលសន្តានផងមួយអូនឯងចុយឆ្កែធ្លាប់ចុយឆ្កែក៏អីបងអូនឯងជិះចេញមកអញ្ចឹងប្រោប្រោអញ្ចឹងយអាចសោយខ្លះដែរហើយហ្នឹងហើយសាមូសាមូបាទស្ដាប់រឿងកំប្លែងតិចមើលបាទរឿងអីអូននឹកបងហ่ะពេលគេហ្នឹងសម្បត្តិចិនដាអូអរគុណច្រើនស្រីស្អាតហ្នឹងហើយនឹកដូចគ្នាហ្នឹងហើយពូមិត្តច្បាមុនចូលចិត្តមើលប្រដាល់ខ្មែរថៃសួស្ដីក្មួយប្រុសបើគេជេរក្មួយជេរវិញទៅអេមិនទុកទេបាទជុងលៀងបាទសុខសប្បាយទេមហាសាច់សម្អាតថ្មិញហើយនៅក្លិនស្អុយស្អុយណាស់បាទថាក្លិនប្អូននេះហ្នឹងហើយបាទថាស្អុយមាត់ទៅដល់បងឯងអញ្ចឹងមានន័យថាបងឯងនឹងយល់ច្រឡំហើយណាប្រហែលជាស្អុយអីផ្សេងអីណាពីវត្តភ្នំទៅត្រឡោកបែកយកហ្មងបងគ្នាឯងអត់យល់លុយអូនដប់ហ្វ្រីធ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 ីមុខស្លូតស្អាតណាស់ឲ្យដល់អរគុណច្រើនបាទសម្បត្តិចិនដានឹកបងនឹកអូនបងនឹកដូចគ្នាអូនភុនលោកបើភុនលោកបាទហាយអាពុកម៉ាក់ហាយដូចគ្នាពុកម៉ាក់ហ្នឹងហើយកុំកាយពេក Facebook គាត់ comment ថាអាផ្លោកអីអូនអត់ផ្លោកម៉ែណាហ្វ្រីហ្វងបាទអារលាយអាណារលាយអាណាស្អីអាហើយខ្ញុំសួរសំរងស៊ីវាលាយហ្នឹងហើយសុភាពសឿនបាទសួស្តីបងប្រុសសង្ហាអរគុណច្រើនប្អូនសង្ហាដូចគ្នានីឡាយអាឡានបុកហ៊ីងអាត្រូវក្របនាមរត់បាទអូខេអូខេដូចគ្នាបាទព្រះកាយចិត្តនិយាយត្រូវបងអរគុណច្រើនបាទកុំកាយពេកអាចមិនអាចដែរក៏ដូចម៉ែកុំចុកចឹងដូចម៉ែឯងហ្នឹងហើយសុអីសុភេរីពេតបាទអូខេអាយដលណប់ចិត្តអូខេដូចគ្នាណប់ចិត្តបងហ្នឹងហើយអាឡែនដែនអាឡែនដែននេះបាទគេជេរលេងឈឺឡែងឈឺហើយលេងមែនឡែងលេងឈឺហើយបងទៅឈឺស្អីហ្នឹងបងយល់តាមនុស្សសន្តានដែលបងប្អូនដែលជេរបងហ្នឹងគឺសន្តានសัตว์បងដឹងតាបងទៅឈឺអីជាមួយហ្នឹងហើយណារីកែវអាយូនណាមិនអាយូនវិញអឺបងអាយូនណាអស់សុកខ្មែរឡែងមានខ្មែរអាសុកអាយូនទាំងអស់ហានីវិបលសុស្ដីមហាសាញ់ញ៉ាំបាយនៅបាទញ៉ាំវាហើយអរគុណច្រើនគុំនិយាយច្រើនតាផឹកនិយាយតាផឹកនិយាយនាំតែគេជេរឿងប្រទេសជាតិត្រូវតែនិយាយហ្នឹងហើយបងធ្វើបត់តែខ្ញុំមិនមែនជាបាទអ្នកនយោបាយប៉ុន្តែខ្ញុំគឺជាប្រជាពលរដ្ឋម្នាក់បាទដែលឈឺឆ្អើបាទរឿងប្រទេសរបស់ខ្លួនខ្ញុំខ្លាចណាស់រឿងសង្គ្រាមខ្ញុំឃើញរូបភាពទាំងប្រមាណនៃខ្មែរយើងជួបប្រវត្តិនៃការឈឺចាប់ណាខ្ញុំខ្លាចបំផុតណាខ្ញុំខ្លាចណាស់បើអីយ៉ាងទេខ្ញុំចេះតែឈឺឆ្អើដោយឡែកគឺថាខ្ញុំបាទស្រឡាញ់ប្រទេសខ្ញុំបាទខ្ញុំមិនមានចេតនាណាមួយថាអីអញ្ចឹងឯងគេជួលឯងលេងនយោបាយគេជួលឯងប៉ាវពេញ Facebook គេជួលឯងជេរជួលឯងលេងបាទឯងចេះតែនិយាយអីណាដែលមិនស្របតាមអាប្រឆាំងអញ្ចឹងមិនក៏អញ្ចឹងគេជួលឯងអត់ទេអត់មានទេអូនគ្រប់យ៉ាងទាំងអស់គឺអត់ទាំងអស់បងលេងដោយឆន្ទៈមានការឈឺឆ្អើស្រឡាញ់ប្រទេសខ្លួនម៉ែដូចអូនឯងគិតមួយមួយដូចអាចជុំលៀងនោះតែមិនវាខំមិនថាអីខ្ញុំអីថាអីធ្វើអញ្ចឹងនិយាយអញ្ចឹងឲ្យគេចេះដើម្បីបានលុយទី507អើយអញឲ្យលោកព្រះហែបើទិញឲ្យយោហ្នឹងហើយមិនមែនថាចង់បានទេបើគេទិញឲ្យយោគេបិទ EBA តោះបងរំបត់ទទាឆ្លងយំឆ្លងអា
អើបងធូកូនអ្នកបាត់ដំបងអើអូនឯងរំទៅរំសុបាយចិត្តទៅណាអូនណាព្រោះអីហ្នឹងហើយព្រោះអីអូនឯងបានជោគជ័យហើយហ្នឹងហើយសំរងស៊ីបានជោគជ័យអូនហ្នឹងហើយអូនឯងរំសុបាយចិត្តទៅណាអូនណាបងក៏ចូលរួមសុបាយចិត្តអូនដែរបើអីគេធ្វើបាបខ្មែរអូនសុបាយចិត្តហ្នឹងហើយប៉ុន្តែចំពោះកិច្ចការរដ្ឋាភិបាលវាគ្មានអីត្រូវ skip ទេបាទរឿងអា EBA ហ្នឹងណាវាអត់ត្រូវ skip ទេហ្នឹងហើយចង់ដកជីតាឯងទៀតកុំអីដែរណាគេរៀនរស់ដល់ខ្លួនឯងគេមិនតែឈួតដូចអាអូនឯងមួយថ្ងៃមួយថ្ងៃអង្គុយជេរតរដ្ឋាភិបាលស្ដីបន្ទោសតរដ្ឋាភិបាលអើយអាអូនអូនណាបងកើតជាមនុស្សត្រូវយកខួរក្បាលគិតវាល្អជាងប្រទេសជាតិគឺជារឿងពួកយើងទាំងអស់គ្នាអូនមិនមែនតែរឿងតែបងទេណាបងនិយាយនេះគឺមិនមែនចង់បានស្អីពីអ្នកណាឬក៏លៀបសការៈអីទេអូនហ្នឹងហើយនេះសៅលិញបាទសុស្ដីបរោះក្តោដែកហ្នឹងហើយរិមរាស្មោះស្នេហ៍អីអាណាសម្រាប់អាណាបើហើយនិយាយថា2ឬ3ថ្ងៃទៀតអាសែនសម្រាប់កឹមសខាអានឹងអញជឿកុំចេះព្រុសធ្វើមើលតែមិនមែនឆ្កែអាសំដីដូចឯងណានិយាយចំឲ្យថាមនុស្សចាស់ហើយមនុស្សចាស់សោះអាចឹងឲ្យប្រយ័ត្នអាយុខ្លីឲ្យងាប់មុនគេចឹងមួយថ្ងៃមួយថ្ងៃឃើញគួរត្រាក់ចរាចរអញឈ្មោះគួរត្រាក់ចរាចរមួយថ្ងៃមួយថ្ងៃងាប់មកកណ្ដោះឯងហើយអត់ងាប់សោះចឹងណាណាហើយអត់ដៅរុកប៉ុននោះនេះអីសោះរៀមរាស្មោះស្នេហ៍ហើយចុះឯងនេះអញឈ្មោះម៉ែឯងបកើតក្បាលឯងមកធ្វើអីអញឈ្មោះដល់ហើយយីវាយក30ម៉ឺនទៀតនឹងឲ្យ30ម៉ឺនចាយលេងបោកអាលងុំមកចំនួនអើយអាយអាណាអាណិតមិនដែរឲ្យផងធ្វើអីក៏ដោយអាឲ្យគ្រប់គ្រងដល់ណាបងមកថាអីទេអូនណាប៉ុន្តែកុំជ្រុលហួសហេតុវាមិនល្អទេអូនណាកុំជ្រុលហួសហេតុអត់ល្អទេបាទអឺអីគេបាទមើលសិនលោកគ្រូមហាសាច់ឆើតឆើតឆើតនៅឈុនត្រាកើតជាមនុស្សយកខួរក្បាលមកគិតអូនណាបានគេហៅថាមនុស្សហ្នឹងហើយគុណឪពុកម្ដាយបងនិយាយត្រូវអរគុណច្រើននៅជុំលៀងមហាសាច់សាច់មើលឃើញសាច់ម្ដងពីរស់ណាស់និងសុំក្បាលវិញសុំក្បាលហ្មងបន្តិចមើលអូចង់ឲ្យមើលក្បាលខ្ញុំប៉ាប់តែគ្រាក្បាលតែពេកហើយហ្នឹងវិញដូចថាឈុលហួសហេតុហ្នឹងវិញដូចថាមិនដឹងថាគ្នាក្បាលតែពេកហ្មងហ្នឹងហើយអឺកកដាលឯងបាទស្រឡាញ់សន្តិភាពអរគុណច្រើនអូនហ្នឹងហើយអ្នកណាក៏ស្រឡាញ់សន្តិភាពដែរប៉ុន្តែឡែកដោយឡែកពួកអាលងងមួយចំនួនវាមិនស្គាល់អ្វីហៅថាសន្តិភាពទេវាបែរជាថងវាឃើញចោលលួចវាឃើញអីលួចមន់គេថាអូប្រទេសអត់សន្តិភាពហើយរឿងចោលលួចមន់ចោលប្លន់សោះវាតាក់ទងរឿងសន្តិភាពបើអត់សន្តិភាពបានពួកអាហែងហ្នឹងមានឱកាសខំមិនជេរអញហ៎បើបងខំនិយាយអញ្ចឹងបានធ្វើការអីក្នុងរដ្ឋសភាអង្គម៉ាឡាឌីបាទអង្គម៉ាឡាឌីបាទខ្ញុំបងគ្មានទេនេះបងបាននិយាយរឿងប្រទេសជាតិជារឿងយើងទាំងអស់គ្នាបងនិយាយនេះគឺសំដៅណាចង់ឲ្យបងប្អូនទាំងអស់គ្នានឹងជួយរក្សាសុខសន្តិភាពមិនមែនតែបងម្នាក់ទេមករឿងបងម្នាក់ទេរឿងទាំងអស់គ្នាយល់ទេឥឡូវនឹងកឹមសខាទីទៀតនឹងត្រូវស្លាប់ឥឡូវសុំនិយាយបកក្រោយបាទអាប៉ែមួយខំមិនមែនតិចហ្នឹងហើយអាប៉ែមួយខំមិនមែនគាត់និយាយថាម៉េចថាអីគាត់ហៅសម្ដេចស្រអាទៀតមិញគាត់ថាសម្ដេចនាយជួនសែនទៅសម្លាប់មនុស្សអើអាអូនអាបើសិនជាសម្ដេចនាយជួនសែនមានចេតនាអាក្រក់អាអូនឯងតែ20នាទីអាអូនឯងនិយាយចំស្រុកខ្មែរតែ20នាទីឲ្យលេខខ្ទប់បើមានគោលបំណងអាក្រក់ដូចអាអូនឯងកំណត់អូនឯងគិតបងនិយាយមែនបើសិនជាសម្ដេចនាយជួនសែនលោកណាមានកំណត់អាក្រក់ប៉ុន្តែសម្លាប់កឹមសខាបានស្អីវិញហ្នឹងហើយមានអីប្រយោជន៍ទេដោយឡែកបងនិយាយថា
អឺប្រធានបតនេះដោយឡែកគេថានិយាយរឿងកឹមសខាស្លាប់ទាំងរស់ដោយសំរងស៊ីសម្លាប់ហ្នឹងដោយសំរងស៊ីសម្លាប់ហ្នឹងគឺចង់និយាយថាកឹមសខានៅក្នុងគុកណាទន្ទឹងរងចាំសំរងស៊ីមកជួយប៉ុន្តែសំរងស៊ីមិនមកជាមនុស្សកំសាកជាមនុស្សអណ្ដើកក្នុងស្នូកអញ្ចឹងទេមិនហ៊ានមករំដោះកឹមសខាទេអញ្ចឹងកឹមសខាទន្ទឹងរងចាំទៀតអញ្ចឹងទេកាំងបេះដូងងាប់ហ្នឹងហើយអត់មានទៅនេះហ្នឹងហើយកុំកាចពេកបាទសួរស្ដីអាត្រក្របអាសួរស្ដីក៏ធួយម៉ែឯងដូចគ្នាហ្នឹងហើយឲ្យសួរស្ដីអញ្ចឹងសួរស្ដីឲ្យវិញដែរណាអឺនៅវំបើបាទអអអឹមបាទចុយម៉ែឯងងាប់មែនអាអញទៅចុយម៉ែឯងពីកាឲ្យធ្លាប់ចុយម៉ែខ្លួនឯងមកនេះវិញបាទអឺរៀបរាប់ស្មោះស្នេហ៍អានេះម៉ែវាបង្កើតមុខឈាមអឺឈាមតាំងកន្ធោកន្ធោឡើយកន្ធោមកឲ្យគេជេររាល់ថ្ងៃហ្នឹងអឺគេរាល់ថ្ងៃឲ្យតែវាចਿੰញក្លឹបម្ដងនៅអាមេរិកអញមិនងាយងាប់ទេតែហែងទេដែលជាអ្នកត្រូវឡានបុកព្រោះឡាននឹងបុកហែងងាប់ឆាប់ឆាប់នេះហើយអើក៏ដូចម៉ែជិះអសរនឹងថាម៉េចទេអត្តន័យម៉េចទេអញវល់វល់មិនទេអានអសរអាសេះអត់ត្រូវហើយសៀអវល់វល់មិនដឹងជាអត្តន័យចង់និយាយថាម៉េចនឹងឲ្យក៏ដូចម៉ែហ្នឹងទៅទៀតឡានបុកងប់នៅអាមេរិកហើយនៅអាមេរិកអីអាក៏ដូចម៉ែនៅខ្មែរនោះលោកខេមបូឌីនោះ location វាបង្ហាញមកខេមបូឌីនោះអាមេរិកក៏ដូចម៉ែហ្នឹងរូបពិតដាក់មិនហ៊ានដាក់ផងអាពួកអាអ្នកគំទួរអារ៉ាស៊ីភាច្រើនមិនហ៊ានដាក់រូបពិតនិយាយមែនហ្នឹងបងបើគេជេរយើងបងសុំជេរវិញអីកុំជេរវិញអីពីព្រោះគេជេរបងច្រើនបងជេរគេវិញមិនអស់ទេបាទម៉ាក់សុនហេងបាទអរគុណច្រើនខ្ញុំថាមិនចង់ជេរទេបងណាដាក់ទៅកដោវិញព្រោះអីពូជវាត្រូវឲ្យតែបងជេរអញ្ចឹងហើយហើយយើចាំសុំយល់ហេតុផលផងបងមិនដែលជេរវិញណាគេអត់ហេតុផលទេហើយក៏មិនដែលជេរវិញណាមុនដែរជេរបន្ទូប្រដាស់ដែរបងលេងនយោបាយយើចាំគឺបងលេងគំត្រូលលើ Facebook គំត្រូលអ្នកនយោបាយគឺនិយាយចំគឺបងមនុស្សម្នាក់ដែលមានបេះដូងចេះឈឺឆ្អល់ប្រទេសខ្លួនស្រឡាញ់ប្រទេសខ្លួនបានបងលេងមិនមែនបងស៊ូត្រាំអាអ្នកស្ដាប់មិនចូលណាមិនមែនថាបងចង់និយាយចំគឺថាមិនមែនបងចង់ឡាយឲ្យវាជេរទេថោកដល់បងទៀតនិយាយចំហ្នឹងហើយគឺឡាយនេះគឺលក្ខណៈមួយនោះគឺថាស្រឡាញ់ប្រទេសខ្លួនឯងហីថាស្ដាប់មិនចូលវាជេរអញ្ចឹងហើយពួកអាហ្នឹងពួកអីព្រោះអីបងមិនអត់ចេះត្រួសកដោអារាំងស៊ីយល់អត់អឺបងធូកូនអ្នកបាត់ដំបងបាទបងនិយាយសម្ដេចក៏ហក់គេថាលួចអាខោន Facebook អឺបន្តិចបងណាវាត្រូវអាអូនឯងចេះលេង Facebook អត់បងធូនោះបងធូកូនអ្នកបាត់ដំបងហ្នឹងអូនចេះលេង Facebook អត់ឃើញទេបើថាមិនអឺទិន្នន័យដែលគេលុបចោលបើមិនបើថាគេមិនហិចអាខោនហ្នឹងទេវាអត់លុបឡើងវិញទេប៉ុន្តែទិន្នន័យទាំងប្រមាណអាចាស់ចាស់ដែលគេលុបចោលនោះលុបឡើងវិញទាំងអស់អូនឯងដាក់ឡាច់ផេករបស់សម្ដេចដឹងហើយតន្ត្រីទាំងអស់ឥឡូវលោតឡើងវិញឲ្យយើងឡាច់សាថ្មីកាលមុនឡាច់សោះ100 100k ជាងដល់ឥឡូវឃើញតែយើងកាត់100 200k លោតឡើងវិញអឺ100 200ឡាច់នេះលោតឡើងវិញឲ្យពួកយើងឡាច់សាថ្មីនេះហើយគឺតន្ត្រីដែលគេលុបចោលក្រុមហ៊ុន Facebook ដាក់ឲ្យមកវិញដាក់ឲ្យផុសឡើងវិញណាផុសឡើងវិញទាំងអស់អូនឯងចេះលេង Facebook អត់ហ្នឹងបើថាគេមិនលួចគេមិនហែក account ហ្នឹងហែកផេកហ្នឹងទេឬក៏ accountដែលជា admin របស់ page ហ្នឹងវាអត់ load ចឹងទេបើមិនលុបចោលនេះពួកអាសំរងស៊ីពួកអាថោកទៀបខ្ញុំដឹងច្បាស់ខ្ញុំនិយាយមកនិយាយខុសហ្នឹងយើងអត់ចាំមុខទៀតអារងស៊ីក៏ដូចមកអាថោក
ពួកឯងចឹងអាអ្នកគ្រប់គ្រងអាស៊ីទៅពួកអាចទៅពួកអាថោកចូលចិត្តណាប្រៅអំពើថោកចឹងម៉ែនេះសួរស្ដីអាតៃហងមួយជីវិតអាម៉ែឯងហ្នឹងហើយហើយហ្នឹងហើយចិត្តងប់ហើយពួកឯងដើរជេរគេចឹងហ៎គេនិយាយហេតុផលដល់បីម៉ែឯងហ្នឹងការពារប្រទេសជាតិឲ្យមានសុខសន្តិភាពជួយរក្សាទាំងអស់គ្នាប៉ុន្តែពួកក្រួយម៉ែឯងចូលចិត្តដែររឿងសង្គ្រាមអាឯងគ្រប់គ្រងអាមេរិកអាមេរិកមកដាក់អីសុភិតអីសុភិតម៉ែឯងស្អីអាអញ្ចឹងមិនមែនសម្ដេចជួនសែនលោកកលៀសខ្លួនជិញអាមេរិកណាទៅតោងសមារណកម្មសមាជិកអាស៊ានណាអូនបើថាពួកអាមេរិកល្អហ៎នេះពួកអាមេរិកវាមិនល្អដោយឡែកគឺថាយើងមានវត្តមានហើយងាយដូចស្អីបាត់សម័យលុនដល់យើងឃើញហើយណាវាមិនខ្លះខ្មែរហត់ក្របផ្លៅវាមិនខ្លះអូនឯងស្ដាប់មិនចូលទេឬក៏ឯងចង់ម៉េចណាចង់អោដែលថារបៀបអាទៅធ្វើកិច្ចការគេដើម្បីខ្លួនឯងក៏មិនបានណាសូមនិយាយពាក្យអសរោះចោះពាក្យកិច្ចការគេចោះអើទៅធ្វើកិច្ចការគេដើម្បីខ្លួនឯងក៏មិនបានអាដាល់តារាក៏មិនបានចង់ចឹងមែនឬក៏មិនអូនឯងសួរបំរើណៃទៅដឹងស្រាប់ហើយគេដឹកនាំប្រទេសគេមិនមែនល្ងងជាងអូនឯងទេស្ដាប់ច្បាស់បងក៏មាននេសការសង្ហាជីឌីអូដូចគ្នាបាទអានខមមិនទេបាទវិនបាន់ដាដូណាត្រាំនិងអាជ្រូកមកចាប់ហ៊ុនសែននិងអាអាចទៅដាក់គុកមកអីគេសម្ដីចឹងអ្នកគាំទ្រអរាំងស៊ីសិតពួកអាសម្ដីបាត់សាទាំងអស់ដូចខ្ញុំបាននិយាយឃើញសម្ដីមកវាវានិយាយសិតពួកអាបាត់សាទាំងអស់ហើយនិយាយសិតគេមកចាប់ទៅស្អីគេអាសម័យខ្មែរសម័យមហារដ្ឋកម្មសមាជិកអាស៊ានដល់ប្រទេសហើយហេនលូបបើមកឥឡូវនេះខ្ទឹមលើប្រទេសហើយអាមេរិកស្អីនោះអាមេរិកស្អីនោះហើយហេនលូបលូកអលីឡោនហើយសាមើបើចឹងមកអាមេរិកវាបើអាមេរិកណាវាចង់ធ្វើអីខ្មែរដោយអាការចាក់រុករបស់រាំងស៊ីវាហេវាហេនធ្វើវាធ្វើរបស់យូអូនមែនតាហើយគួរយល់ប៉ុណ្ណឹងសុំដេកសុំដេកមួយម្ដាយឯងបានអត់បងប្រុសអាបានតើនៅក្នុងក្តាមឈូសអូនទៅបងឲ្យដេកទៅហ្នឹងហើយកុំធ្វើអីដល់ចង់ងាប់តាមដែរមែនអីអានេះសូមអធិស្ឋានប្រើពាក្យមិននិយាយចំចង់យកម្ដាយមកលេងជាមួយវាប៉ុន្តែអាមនុស្សបាបសារនេះវាយើងនឹងនិយាយមកវាទេបាទពួកបងម៉ាប់បាទសុស្ដីបងសុស្ដីគ្នាអូនបាទបងស្រឡាញ់អូនស្លៀកខោរហែករហែកអាកំណាឆ្កែអានេះកាជិះមកឆ្កែមកអូអ្នកឡាច់ឲ្យវាទៀតហ៎មានអ្នកឡាច់ឲ្យវាទៀតហ៎មិនធម្មតាណាអាណាជេរខ្ញុំអ្នកឡាច់ឲ្យឡាច់ឲ្យទៀតអីពួកអានេះមកស្រពួកអាចវៈពួកអាគុកបោកនឹងអាគុកនេះនិយាយចំពួកអាចវៈពួកអាគុកនេះការឡាច់សៀនិយាយមកខ្ញុំនិយាយត្រង់បាទការឡាច់សៀអ្នកឡាច់អ្នកសៀនឹងឲ្យខាង CPP គឺថាបានពួកអាបាទសាជេប៉ុន្តែបើថាការឡាច់សៀរបស់ពួកប្រឆាំងឡាច់សៀឡាច់សៀគុកឡាច់សៀឡាច់សៀគុកហ្នឹងបានគុកកុំកាចពេកសួរថាដែរឡាក៏ទួយម៉ែវាកុំចោលក៏ទួយលហែកនេះវើយហើយនឹងកូនណាគេដែរបាទអញជាឲ្យអញជាក៏ទួយម៉ែក៏បត់ចោលឡានិយាយម៉ែណាណានឹងបកកើតក្បាលហើយមកធ្វើអីដែរដើម្បីឲ្យចំណេញសង្គមដូចជាគ្មានទេណាហើយបកកើត Facebook ដាក់អសសៀមទៀតអញថាឡើងមកអញយកក្បត់ជាក្រួយក្បត់ចោលឆាក្តៅឲ្យស៊ីទៀតមែនតើអញនិយាយមែនណាមកសារួនកៅបាត់ឃើញតែគេជេរអាឡាប់ឲ្យជេរមកជួយសៀសៀមួយសៀមួយដើម្បីជេរអូខេអូខេទេបើពួកអាស៊ីចេះតែជេរហ្នឹងអាសិននេះបាទកូសុគន្ធដារាណៃបាត់តោះដើរលេងក្នុងសួនមើលហ្នឹងហើយតាទីយំឆ្លងតាយ៉ងបងអើយយំឆ្លាយអាចុយមរាយសំរងស៊ីអើយម្លេចឯងដើរមកគេទៀតជ
ិត្តដល់ពេលថ្ងៃឯងមកខ្មែរថាសន្យានោះអាចជួយមកឲ្យសំរងស៊ីអើយគឺទួយម៉ែវិញកុំចោលក៏ជួយអើណតាលេងភ្លេងជួយក្តិតកូរ៉ាស៊ីលេងលេងបានកូនស្រីមួយបើបានកូនប្រុសខ្ញុំវាមិនសូវព្រួយបានកូនស្រីមួយក៏ទួយដូចតែម៉ែវិញហ៎ក៏បានកូនស្រីមួយក៏ទួយដូចតែម៉ែអារាំងស៊ីក៏ទួយម៉ែក៏មិនចាប់បតោងណែអញ្ចឹងអាក្តោរទេអាសៃស៊ីវ៉ុនមកខូចពូជអ្នកក្រចេះបាត់ខ្ញុំអ្នកណាខូចខូចខ្ញុំដឹងទេបើសំខាន់ខ្ញុំធ្វើអ្វីដែលជាសិទ្ធិរបស់ខ្ញុំនិយាយចំខ្ញុំមានសិទ្ធិគ្រប់គ្រងអ្នកនយោបាយខ្ញុំមានសិទ្ធិគ្រប់គ្រងរដ្ឋាភិបាលខ្ញុំមានសិទ្ធិអ្វីគ្រប់យ៉ាងមកសួរថាការបញ្ចេញមតិនឹងតតតតែពួកអាប្រឆាំងបានបញ្ចេញមតិបានមែនហាតតែពួកប្រឆាំងបានបញ្ចេញមតិបានមែនហ្នឹងហើយខលអត់ខលបានអត់បងអត់អត់កើតទេអូនបើអីបងដាក់ទូរស័ព្ទផ្ដេកចេះយើងខលបានទេអូនអានេះឈួតបាត់ហើយឈួតម៉ែអាយបាយចឹងអាចឈួតដែរចុះម៉ែអាចឈួតដែរចុះបាយហ្នឹងអាចឈួតហើយមើលអីទៅចុះអានេះខ្សឹបប្រាប់ត្រាំផងអឺមកប្រទេសវៀតណាមប្រយ័ត្នពូស៊ីថាយួនណាហ្នឹងអាអាចិកាទូចស្មាទូចស្មែលស្មិលបើគាត់ធ្វើឲ្យប្រយ័ត្នណាយកចំពួកយើងស្រុកខ្មែរអងឯងក្នុងគួរក្បាលពួកអាសំរាមបាត់សាមួយចំនួនណាដែលវាគ្រប់គ្រងរាំងស៊ីបើបងដឹងហ៎និយាយមែនពួកវាណាគិតថាយើងខ្មែរវាគិតថាពួកយើងយួនឲ្យតែអ្នកគ្រប់គ្រងរដ្ឋាភិបាលរបស់ខ្លួនគឺស្រុកយួនទាំងអស់វាថាយើងយួនហើយវាមិនមែនថាយើងខ្មែរទេបើអឹងមករឌីបាទនៅពេលវេលាណាមួយបើបងមានឱកាសអាចជួបមុខសម្ដេចចាំសុំមុខតំណែងមួយទៅឈប់រំទោសដប់បើខួរក្បាលណៃគិតថារឿងលៀបសការៈគិតរឿងអំណាចយើងណៃយំសុកខ្មែររត់តយ៉ាប់ឯងកាន់យ៉ាប់ហើយម៉ែបើមិនឌៀលថ្មីសោះណាអីអាណារំទោសដប់សោះតំណែងស្មើរដ្ឋលេខាធិការណាក្រសួងមហាផ្ទៃអញ្ចឹងរដ្ឋលេខាធិការអញ្ចឹងឬក៏រដ្ឋមន្ត្រីនឹងឲ្យនិយាយកាត់ផ្នែកក្រសួងនេះក្រសួងនោះរដ្ឋទៅដុបសោះនេះពួកអោរ៉ៃឌីលទៀតស្រួលស្រួលហ្នឹងបងណែរួមទៅដុបទៅពេលស្រាក់បងណែរួមទៅដុបទៅពេលអូនឯងជួបម្ដាច់អូនឯងសុំម្ដាច់ចឹងម្ដាច់ឲ្យបងធ្វើអូនឯងឌីលបងទៀតខុសទៀតពីពួកអូនដូចបងបាននិយាយពីមុនយ៉ាងប្រធានបតពីមុនយ៉ាងហ្នឹងហើយពួកអាសំរាមខ្ញុំបាក់និយាយណាស់អង្ការពីបើឃើញយើងក្រវាឌីលហើយអូយឯងគ្រប់គ្រងរដ្ឋាភិបាលគ្រប់គ្រងគណៈបកប្រជាជនឯងឃើញហើយលហាមអញ្ចឹងហើយឃើញអាហ្នឹងលហាហ្នឹងអាខុសមួយហើយសាយើងមានឧទាហរណ៍គណៈបកប្រជាជនកម្ពុជាជួយជួយខ្ញុំខ្លះទៅជាអ្នកមានខ្លះទៅជាអ្នកមានអីមានមុខមានមាត់អីតាមក្នុងសង្គមអញ្ចឹងឬក៏អ្នកមានមុខលបមួយខ្លះជាអ្នកមានបើមិននិយាយខុសទៀតអាហ្នឹងខុសចំពោះវិទ្យាបើមិននិយាយហ្នឹងឃើញហ៊ុនសែននៅឃើញហ្នឹងប្រើលុយអញ្ចឹងទិញខូអញ្ចឹងជួយអញណាមកជេរណាក្នុង Facebook អញ្ចឹងខុសទៀតហ្នឹងបើអាហ្នឹងអញ្ចឹងអត់តែឃើញណាដែលថាមិនត្រូវចិត្តវាដឹងមិនបាទហើយបាទពួកអាធ្ងោពួកខាងវាវិញពួកអាខាងវាវិញមកខ្ញុំនិយាយបាទពួកអាខាងវាវិញអត់ដឹងថាយកចំរហូតស៊ីគ្រឿងញៀនមានអីមានឡានអីមើលវាស្រែកមើលវាវាស៊ីគ្រឿងញៀនមានលុយមានឡានណាមើលគ្នាវាគ្រប់គ្រងគ្នាវាបាទគ្រប់គ្រងគ្នាវាបងឲ្យរហូតស៊ីធ្វើត្រូវណាបងប៉ុន្តែតាប៉ុនរហូតស៊ីគ្រឿងញៀនមានឡានជីហើយបាទថាវាធ្ងោវិញបាទយើងវាធ្ងោតាម Facebook អូក្រណាស់ខ្ញុំនៅក្រុមការលើកដំហ៊ុនសែនខ្ញុំក្រណាស់ក្រណាស់វាធ្ងោប៉ុន្តែក្ដួយម៉ែជីសឡានលុយស៊ីអាចចយម្រាយក្ដួយម៉ែអញណែតែធ្ងោຫມាត់ផងអាចរត់អាចរត់ទៅដប់រាល់ថ្ងៃក្ដួយតែម៉ែថ្មីឲ្យត្រូវចិត្តពួកវានិយាយចាំអារាំងស៊ីអាមិនខ្ញុំនិយាយតាមត្រង់
អារាំងស៊ីស្អីគាត់ត្រូវណាចំពោះពួកអាហ្នឹងដឹងមិនវាអារាំងស៊ីឲ្យគេផ្ដាច់ជំនួយឈប់ឲ្យទីសម្លៀកបំពាក់ចាក់រុកពីសហភាពអឺរ៉ុបចង់បង្កើតសង្គ្រាមនិយាយចំគឺចង់សំណាក់ទំនងឲ្យវៀតណាមឲ្យត្រូវជាមួយវៀតណាមដឹកអីសម្ភារវុធរបស់អាមេរិកឆ្លងកាត់ទៅវាយទៅកាងប្រទេសដែលដាក់នៅក្រមអាណានិគមវាប្រទេសដែលខ្ញុំភ្លេចទៅជាប់លើសមុទ្របាទអូស្ត្រាលីអាសមុទ្រកោះហៅកោះចិននោះហ្នឹងឲ្យដឹកសម្ភារវុធហ្នឹងឲ្យប្រទេសដែលក្រមអាណានិគមវាហ្នឹងវាឲ្យត្រូវមួយយួននៅតារាងស៊ីល្អនៅតារាងស៊ីល្អវាមិនដឹងថាក្បាលវាងាប់ហ្នឹងស្អែកមិនគប់មិនហើយថាសំរងស៊ីដាក់ធ្វើអីហែកស្គាល់សំរងស៊ីតិចបីហើយអញប្រាប់មួយថ្ងៃមកចាក់រុកអត់ស្មៃឲ្យងាប់ទេហើយគួរតែដឹងផងអូនដឹងធ្វើអ្វីដែលអំពើល្អរបស់គេផងណាកុំមករបៀបណាតអាគមត្រួតទាំងទឹះក្នុងតែរឿងអរិញតូចមួយប្រពន្ធកូនដៃរឿងក្នុងសង្គមសោះអូនឯងលេងស្រាប់សិរស់នៅវេទនាអូនឯងវេទនាមដល់បងទេអូនអើយបងនិយាយមែនប្រពន្ធនឹងវេទនាឲ្យអូនឯងមានបាយស៊ីវេទនាមានបាយស៊ីប៉ុន្តែវេទនារីបងអត់បាយស៊ីទេអូនស្ដាប់ច្បាស់សំរងស៊ីថៅកែនយោបាយហ្នឹងហើយមែនច្បាស់ណាស់អានឈ្មោះគាត់មេងខៀងហានបាទគឺគាត់ថៅកែនយោបាយនិយាយចំគឺសុកខ្មែរឬគាត់ទិញដាច់មិនបើហងឲ្យទៅធ្វើមើលសុកខ្មែររបស់គាត់តែម្នាក់អញ្ចឹងសំរងស៊ីហ្នឹងខ្ញុំនិយាយមែនឃើញអត់អាណាមិនគ្រប់ត្រួតមើលសុទ្ធតែគេនឹងយួនអាណាមិនគ្រប់ត្រួតគាត់និយាយចំឲ្យឋានៈមានកម្រិតទួយពីគាត់ដល់តែគេយួនកំក្បត់អាដាមកតេគ្មានអាដាមកតេស្នាហាជាតិដូចតែគាត់នោះស្នាហាជាតិតែឯងមកដាច់តែមកហ្នឹងមិនតែនេះឈួតមិនតែនេះនោះបចុកស្នាហាជាតិនិយាយដែរឃើញទេស្អីដែរឲ្យកាន់របស់ដៃគឺស្នាហាជាតិទាំងអស់មិនតែនេះខ្នៅក៏ស្នាហាជាតិដែរខ្ញុំនិយាយមែនអូអាមនុស្សឈួតជាងមកដឹកនាំប្រទេសហ្មងហ៎បងខ្ញុំសួរបងប្អូនទាំងអស់គ្នាទាំង500អ្នកជាងនេះសួរមើលហ៎សួរអាមនុស្សឈួតជាងដឹកនាំប្រទេសហ្មងសួរមើលអឺរត់ដប់ករបរដែលបងកុំតែលូកលួចឆក់ប្លន់នឹងអរគុណច្រើនបងអូនហ្នឹងហើយអត្តន័យល្អពៅមគ្គរាអរគុណអត្តន័យអល់អត្តន័យល្អអូនរនសេនឹងការងារអីក៏ដោយបើមិនហ្មងថាអីទេណាមិនថាខ្ញុំនឹងបងប្រាថ្នាឯណាស្អីចេះចោបាទការនិយាយចំការងារស្អីក៏ដោយក៏ថ្លៃធ្នូដែរស្អីក៏ខ្ញុំធ្វើដែរបើគឺការងារប្រចាំជីវិតមិនចាំអីបាទអង្គុយចាំអារាំងស៊ីចាំក្បាលឯណាស្រដដកអើសរណែណាជិះពាក់លុយធនាគារណាបាទសរណែជិះពាក់លុយធនាគារគាត់នឹងលុបបំបត្តិចោលទាំងអស់ណាជិះពាក់លុយធនាគារបានអញ្ចឹងហើយបានពួកអាចោលហត់ចោលស្រុកមួយចំនួននោះវាគ្រប់គ្រងអារាំងស៊ីអញ្ចឹងពួកអាហ្នឹងអញ្ចឹងខ្ញុំនិយាយមែនមែនទេបានអញ្ចឹងវាគ្រប់គ្រងសម្រាប់ពួកអាចជិះពាក់លុយធនាគាររត់ហ្នឹងហើយគេអូទះអូសបាយអញ្ចឹងហើយទៅពេលរួចទៅបាទអារាំងស៊ីជាប់ជឿអារាំងស៊ីវាគ្មានអើយជឿអារាំងស៊ីឈួតសិនគ្មានអាណាខ្ជិលលុយគេអត់សងមកចាមានអាការៈនេះនេះអើយាយចង់ជួយលើគេអត់សងណាមិនដឹងមកអាណាជួយលើគេអត់សងហើយផងលុបបំបត្តិចោលរបស់គេហូចចុយអានេះផងគិតមិនក្នុងគូក្បាលវាណាមានអាខ្លះខមមិនមកខ្ញុំបងអើយមើលប្រជាពលរដ្ឋឥឡូវជាពាក់លុយធនាគារពេញស្រុកពេញពូមកបងអើយចំណាក់ស្រុកអស់ហើយបងអើយគេថាគេយកទីខ្មាស់មាត់ណាវាមិនដែលមកអាណាខ្ជិលលុយគេប្រងអត់សងគេហ្មងហ៎ហើយមកបន្ទោសហូតអីអាណាហើយតែខ្ជិលលុយគេសួរមើលហើយមកនិយាយចឹងឈួតតែគំត្រូលអារាំងស៊ីអារាំងស៊ីដល់លុបបំបត្តិអាណាបំណុលអាចគ្មានអាណាលូត្រាតែប្រទេសនឹងកើតសង្គ្រាមវឹកអាហ្នឹងបានលុបបំណុលនិយាយចំនិយាយទីដៅប្រងចឹងហ្មងសំរាំងស៊ីបើពេលកើតសង្គ្រាមវឹកមានអីអើជិះពាក់លុយនេះគេឲ្យប
ប្រហែលបើនិយាយចំ 10% ពលរដ្ឋកម្ពុជាដែលជាពាក់លុយធនាគារហ្នឹងហើយដោយសារជួយតាមពួកអាដែងហ្នឹងថែមទៀតទៅ 100% ទៅលីងក្រុងរងគ្រោះរសារពួកវាអា4 10នាក់ហ្នឹងនិយាយឲ្យចំម៉ែនេះខ្ញុំនិយាយចេះខុសទៅវាមិនដែរម៉ែណាឥឡូវឧទាហរណ៍ថាអ្នកឯងហ្នឹងមានលុយឲ្យខ្ញុំខ្ចីខ្ញុំអត់សងអ្នកឯងឯងខឹងហ៎សួរមើលសួរដូចឆោតឯងខឹងអត់អ្នកខំមិនជេរខ្ញុំហ่าឡើយខ្ញុំសួរមើលអាឆ្កែព្រៃហើយហើយហងឲ្យរស់ដោយសារឆ្កែព្រៃទេហើយប្រយ័ត្នឆ្កែព្រៃអត់ពីឆ្កែព្រៃទៅម៉ែឯងគ្មានសល់អឺយកចំគឺប្រយ័ត្នសល់អាលាក្បាលដូចសម័យពលពួតអឺឈប់បាក់អីឈប់និយាយទៅអើឯងឈឺចាប់ណាពេលបងនិយាយត្រូវអូនឯងឈឺចាប់ម៉ែម៉ែនេះពេលតោះឈឺចាប់ម៉ែបានមានប្រតិកម្មឡើងកើតឡើងទីទៀតបាន507ជីហើយបានខំយ៉ាងនេះហើយអាខមមិនជេផងកុំអានតែខមមិនគេសរសេរអើគេសរសើរពេករដ្ឋាបងបាន507អូនឯងថាបានបងបាន507ប្រាប់ទិញឲ្យបងអូនអាចទេបងមែនឬក៏រដ្ឋាបានទិញឲ្យឬក៏គណៈបព្វជិជនទិញឲ្យអូបាទទិញឲ្យយោមែនតែបើទិញឲ្យបងយោហ្មងប៉ុន្តែបងនិយាយមិនមនុស្សឯងងាយត្រូវឯងងាយត្រូវចិត្តឯងបើគណៈបព្វជិជនកម្ពុជាដូចជាសន្តិជនសែនទិញឲ្យមែនពួកឯងឌីលទៀតឯងបងអូនឯងឌីលបងទៀតឯងហ្នឹងហើយគ្រប់គ្រងគណៈបព្វជិជនឃើញឯងបានឡានជិះចឹងខុសទៀតចំពោះអូនឯងនេះបងនិយាយខាងលើមកអញ្ចឹងអានឹងខុសទៀតឥឡូវបងកំពុងតែរត់ទៅដប់ឥឡូវអូនឯងថាម៉េចក្នុងចិត្តអូនឯងអឺហ្នឹងហើយគ្រប់គ្រងគណៈបព្វជិជនហ្នឹងហើយខុសសម្រាប់គណៈបព្វជិជនគឺក្នុងចិត្តអូនឯងគឺខុសរហូតមកដល់ក្នុងខុសរហូតហ្នឹងហើយជុំអឺអាអេសអាចគោគេយល់គេដឹងអស់ហើយតែគេមិនវៃស្មៅបង្អើពោះលោកបណ្ឌិតបាទអាប្រុសល្អឈ្មោះ Facebook គាត់បាទគាត់ comment អញ្ចឹងអីអត់យល់គាត់ចង់វៃស្មៅបង្អើពោះមិនចង់និយាយអញ្ចឹងចង់មានន័យថាម៉េចណាគេយល់គេដឹងមិនអើអូនមិនវៃស្មៅបង្អើពោះមិនអត់យល់បងឯងមកចង់និយាយថាម៉េចអូនឯងចង់លោកប្រមាណភ្នែនចង់ផ្ដួលរលំរដ្ឋាភិបាលឬក៏មិនអើដែលអូនឯងកំពុងតែរៀបចំកម្លាំងសង្កាត់ឬមិនហើយដើម្បីផ្ដួលរលំរដ្ឋាភិបាលឬក៏មិននិយាយពាក្យហ្នឹងនិយាយពាក្យចារគុកបើអត្តន័យស្ដាប់ទៅអត់ស្រកគេវាយបាយស្មៃបង្អើពោះគុំរសារយកចំអូនឯងថាឲ្យបងមើលសង្គមមានអាការៈថាមើលសង្គមសត្វថ្ងៃផងបងមើលបងនិយាយត្រង់និយាយក្នុងចិត្តត្រង់បងមើលសង្គមរាល់ថ្ងៃអ្នកដែលកកោសង្គមគឺពួកអូនឯងបងនិយាយខុសគឺពួកអូនឯងអ្នកកកោសង្គមបានតែតាមបណ្ដាញសង្គម Facebook ទេប៉ុន្តែខាងក្រៅសេរ៉ូប៉ុណ្ណាអូនឯងដឹងនៅណាប៉ិតប្រកបទេអាខ្លះបង្កើត Facebook មិនហ៊ានដាក់រូបពិតផងឃើញនៅសត្វកកោសង្គមសត្វទៅមើលទងបើទងអង្គកោសង្គមទាំងអស់ម៉ែនេះអ្នកណាក៏មានកំណត់ទួយពីអូនសិតតែគេនឹងយួនថាគេក្បត់អាដាមកទេស្អីអញ្ចឹងអីស្រាប់គេមិននិយាយការពិតហ្នឹងហើយបងធូកូនបាត់នៅបាត់ដំងបាត់ចូលទួដោយខ្លាសដែរហើយដែរយំដែរហើយចេះយំយួនណាអីយ៉ាយំយួនយំខ្មែរមិនចាអូនយំយួនមកទៅឬក៏អើអង្គតស៊ូសំរាំងស៊ីណាមិនដឹងបងអីបងម៉ែពូយួនដូចសំរាំងស៊ីផងសំរាំងស៊ីពូយួនអូនឯងស៊ូសំរាំងស៊ីទៅបងមិនដឹងទេហ្នឹងហើយយំយួនយំខ្មែរមិនហ្នឹងហើយអឺធូណាបាទអាចចុយម៉ែអញបានអីអាចទៅចុយម៉ែហើយមិនចានេះហៅទៅគេទៅចុយម៉ែអានេះហាត់បាទអត់ការងារឡាយឲ្យគេជិះលេងអាទំនេរអញ្ចឹងហ្នឹងអូនបងឡាយអរញ្ញជ័យអរញ្ញយកគុកបានមកគិតណា
ហ្នឹងហើយអូនឯងគួរយល់ហើយអ្វីដែលបងធ្វើមិនមែនដើម្បីបងដើម្បីអ្នកណាទេគឺដើម្បីទាំងអស់គ្នាហ្នឹងហើយយេមស៊ីវូនបាទសួស្តីបងឆ្កែហ្នឹងហើយសួស្តីក៏ដូចម៉ែឯងសុំទោសអ្នកមានគុណបាទសួស្តីបងសាច់ញ៉ាំអីហើយនៅបងសុខសប្បាយអត់សុខធម្មតាអរគុណច្រើនសុំទោសអ្នកមានគុណអរគុណច្រើនអូនណាកុំកាយពេកអាឆ្កែព្រៃយ៉ាងអាឆ្កែស្អាតណាអញប្រើវិសាំងទៅវិញហើយក្រោយអាឆ្កែព្រៃឆ្កែទៅវិញយ៉ាងណាកុំស្អាតអាឆ្កែហើយឆ្កែក្រុងឆ្កែស្អាតអាឆ្កែស្អាតណាសុំអភ័យទោសបងជេរសម្ដៅតែអាម្នាក់នោះនេះមិនថាណាម្នាក់ដែរសុំអធិស្ឋានប៊ូសាយបាទវានិយាយរឿងលុបបំបត្តិអញ្ចឹងតើបានខ្មែររត់ចោលស្រុកច្រើនណាអូអាណាហើយទៅណាវេបៃអូច្រឡំមកគាត់ចង់ចេះស្ដាប់អត្ថន័យគាត់ខមមិនណាបើគាត់វានិយាយរឿងលុបបំបត្តិអញ្ចឹងតើបានខ្មែររត់ចោលស្រុកច្រើនហ្នឹងអូខេអូនច្រឡំហើយសុំទោសណាអូនណាប៊ូសាយការពិតគាត់ចង់និយាយសម្ដៅបាទទៅលើដែលសំរងស៊ីគឺធ្វើឲ្យកិច្ចសន្យាដែលលុបបំបត្តិនៅបំណុលរបស់ធនាគារបាទដល់អញ្ចឹងទៅប្រជាពលរដ្ឋខ្លះប្រឹងខ្ចីលុយបន្ថែមណាចង់និយាយថាគាត់ប្រឹងខ្ចីលុយខ្ចីលុយខ្ចីរហូតដល់អស់កម្រិតដែលគណៈបក្សសង្គមជាតិនឹងជាប់ឆ្នោតនឹងអស់សង្ឃឹមរត់ចោលស្រុកដើម្បីនឹងឲ្យគេលុបបំបត្តិវាលុបរួចទេនៅតែទីបំផុតដីធ្លីហ្នឹងគេរឹបអូសយកទៅលក់ដែលខ្ចីលុយគេអត់សងមិនហ្នឹងហើយនិយាយថាកុំកាយពេកអាដេតិឆានគាត់ខំមិនអើពូយាយដេតិឆានអញ្ចឹងអើអាឈាមថោកអញជាម៉ែអើហើយអញសឹកចុយក្តិតមេកោអាម៉ែណាអញជាម៉ែអញចឹកក្តិតមេកោអញចឹកក្តិតម៉ែហើយទេណាព្រោះអីបកើតក្បាលឲ្យមកវាអត់កំណើតណាវាឆ្លើយកពូជមកឲ្យគេជេរប្រយោឌៀលគេថ្មីហើយគេគុំគិតថាអ្នក530នាក់នេះហើយគុំគិតថាគេសរសើរហើយទាំងអស់គេសរសើរហើយទៅជួយពូជឯណាអើយអាអើដើរជេរប្រចោគេដូចគ្មានគេឡាច់ឲ្យជាតិមានអ្នកឡាច់ឲ្យជាតិហ្នឹងហើយប៊ុនថេតស្មាល់បាទសួស្តីបងបងនិយាយត្រូវណាស់អរគុណច្រើនអូនបើកាប៉ុណ្ណាពួកអាហ្នឹងចឹងដូចខ្ញុំបាននិយាយចឹងអ្នកគាំទ្រអាហ្នឹងស៊ីភាច្រើនគឺចឹងបាទឥឡូវខ្ញុំវិលមកប្រធានបទបាទខ្ញុំវិលមកប្រធានបទវិញដូចខ្ញុំបាននិយាយចឹងម៉ែនេះអឺសំរងស៊ីគេមានគេសម្លាប់អីយ៉ាស្គមសខាបាទសម្លាប់សំរងស៊ីមិនមែនសម្លាប់ដោយប្រាអាវុធទេគឺសម្លាប់ដោយទឹកចិត្តមួយគេហៅថាទឹកចិត្តនៃស្រឡាញ់នៃសាមគ្គីម៉ែនេះនៅសត្វពីរថ្ងៃទៀតបាទគឺសំគឺគឹមសខាខ្ញុំហ៊ានទាយទាំងមុនគឺកាំងໄວដងងប់ក្នុងគុកណាគុំប្រាប់បើថាគឹមសខាងប់ក្នុងគុកគុំប្រាប់ថាណាគេនឹងទៅសម្លាប់ទៅដាក់ឆ្នាំឯណាគុំគុំដូចកែមលៃគុំដូចរឿងកែមលៃណាវាសំរងស៊ីជាអ្នកសម្លាប់សោះណាបែរជាថាអឺណាបែរជាថារដ្ឋាភិបាលជាអ្នកសម្លាប់ឥឡូវបងប្អូនពិចារណាឲ្យវិនិច្ឆ័យមើលហើយសម្លាប់កែមលៃបានប្រយោជន៍អីដល់ CPP គ្មានអីដល់ចំណេញដល់ CPP បើថាសម្លាប់គឹមសខាសម្លាប់សំរងស៊ីអានឹងបានចំណេញខ្ញុំយកចឹងខោទៅម៉ែនេះនឹងពួកអាលងើមួយចំនួនដូចខ្ញុំបាននិយាយចឹងអឺបងអើបងធូបើកូនអ្នកបានបងបងខ្ញុំឮថាឮគេថាលោកលេងឲ្យចូលឲ្យបងចូលវត្តហើយមែនអូព្រលព្រលផ្នែកបានមើលសតាមនោះចង់តាន់បើអីវត្តគឺជាកន្លែងមួយដែលគេប្រណិប័តគេគោរពណាគេនិយាយចំគឺសាសនា
អ្នកណាក៏មានសិទ្ធទៅគោរពប្រណិប័តដែរយល់ទេអូនមែនទេអូនឯងមានអកតិមួយវាមិនល្អទេបាទអរគុណច្រើនមានប៉ុណ្ណឹងហើយចាំស្អែកចាំសំដីឆ្កែមន្តោអើវាពូយហើយវាឆ្កែហ្នឹងបង្កើត Facebook មិនដាក់រូបពិតផងហ្នឹងឯងសិនតែគេឆ្កែគេឆ្មាពូយហើយហ្នឹងឲ្យឆ្កែអូនស្ដាប់ឲ្យច្បាស់អាពូឈាមថោកបានជាម៉ៅហើយអញជាកន្ទួយម៉ែកបតចោលឆាក្ដៅដាក់បច្ចេកខ្ទឹមស្គរញុកចូលក្នុងកន្ទួយម៉ែហ្នឹងឲ្យហើយស៊ីទៀតនិយាយជាប់អាក្ដោរអាពូហើយអញបាច់គ្រប់ត្រួតអញឯងណ៎យាយមកខ្ញុំនិយាយតាមត្រង់ខ្ញុំអត់ត្រូវការពួកអបាត់សានមកគ្រប់គ្រងខ្ញុំឯងឯងមិនគ្រប់គ្រងអញអាចេលអញសុខចិត្តបាត់អរគុណណាស់ឯងមានអារម្មណ៍ឈឺចាប់ចំពោះអញអញប្រាប់ឯងមកអញនិយាយឲ្យដូចជាការពិតមិននិយាយកុហកឧទាហរណ៍ថាអញនិយាយក្រុងភ្នំពេញមានការអភិវឌ្ឍស្ពានអាកាសស្ពានអីណាឡាក់ឡាក់ប្រវត្តិសាស្ត្រប្រវត្តិសាស្ត្រគ្មានទេអញនិយាយចឹងត្រង់ចឹងអញមិនដូចពួកឯងណាឃើញគេសាងសង់ស្ពានអឺអត់អភិវឌ្ឍទេប្រទេសដឹកនាំដោយហ៊ុនសែនមិនអភិវឌ្ឍទេអញមិនដូចហើយចឹងណាហើយដល់ពេលអញនិយាយទៅស្រាប់អញនឹងណានិយាយមិនការពិតនៅកម្ពុជាអត់អភិវឌ្ឍជួយអានេះខ្វាក់ខួរក៏អីឆ្ងល់ដល់ហើយណាហើយទៅវានឹងនិយាយកុហកខ្លួនឯងសោះវាឃើញនឹងព្រៃហើយវាថាមិនឃើញទេទៅវានឹងត្រូវវិញលោកស្រវឹងមកដល់បានច្រាស់ច្រាំមកក្អឹកផងស្រវឹងរបស់កាច់អីអញណែអូនមើលបងច្បាស់បងមិនម្នាក់ប្រមឹកអីខួបទេអូនស្ដាប់ច្បាស់អារឿងជប់ជុំការសប្បាយផឹកស៊ីនេះគឺមានកលៈទេសៈណាដូចជាទំនេរពេលយប់អញ្ចឹងទៅថ្ងៃណាទំនេរផឹកអញ្ចឹងទៅជុំគ្នាមិនដូចអីបុបឡើងគិតតែគេនឹងស្រវឹងគេនឹងអីគិតតែចំណេះនិយាយចំនិយាយចំខួបក្បាលអីគិតតែគេនឹងអាក្រក់រហូតដែលគេមានកំណត់ទុយពីអូនគិតថាគេនឹងអាក្រក់បើថាអពុកម្ដាយអីមានកំណត់មានកំណត់ទុយវីអូរំស្រួលស្រួលហ្នឹងអូនអាយឌីលពុកម្ដាយទៀតបងគ្រាន់មើលគាត់និយាយដល់ម៉ែនេះស៊ូអាឆ្កែសំរងស៊ីហ្នឹងស៊ូនីអាផ្លោកនោមនេះហើយអត់មានផ្លោកម៉ែណាអរគុណមានប៉ុណ្ណឹងបាទហើយជួបគ្នានៅថ្ងៃស្អែកឡាយទៀតបាទអរគុណច្រើនគ្រាន់តែថាដាស់តឿនបាទនៅប្រធានបទមួយបាទគេហៅថាសំរងស៊ីនឹងសម្រាប់គុំសខាសម្រាប់ដោយឈាមត្រជាក់ហើយសម្រាប់ដោយទឹកចិត្តដែលសាមគ្គីគឺមានន័យថាស្លាប់គឺបាក់ទឹកចិត្តទាំងអស់តែមកតែគឺបាក់ទឹកចិត្តគ្រប់យ៉ាងអញ្ចឹងទេគឹមសខាស្លាប់ដោយមិនដឹងខ្លួនដោយសំរងស៊ីសម្លាប់បាទអរគុណច្រើនជំរាបលាអរគុណបាទបាយបាយ